សូមស្វាគមន៍ឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាមកកាន់ podcast series វិទ្យាស្ថាន CDRI podcast series នេះផងដែរគឺជាផ្នែកមួយនៃគម្រោងស្រាវជ្រាវថ្នាក់តំបន់រវាងបណ្ដាប្រទេសក្នុងមហាអនុតំបន់ទន្លេមេគង្គដែលមានជំនួយឧបត្ថម្ភមូលនិធិពីមជ្ឈមណ្ឌលស្រាវជ្រាវដើម្បីការអភិវឌ្ឍអន្តរជាតិនៃប្រទេសកាណាដា podcast series វិទ្យាស្ថាន CDRI នេះផងដែរផ្ដោតទៅលើទី1ការចែករំលែកចំណេះដឹងនិងលទ្ធផលទទួលបានពីការស្រាវជ្រាវដែលតាក់ទងនឹងផលប៉ះពាល់ជំងឺ COVID-19 ទៅលើសុខុមាលភាពសេដ្ឋកិច្ចសង្គមរបស់ក្រុមជនងាយរងគ្រោះស្ត្រីនិងសហគ្រាសធុនតូចនិងមធ្យមទី2គឺការចូលរួមជាមួយភាគីពាក់ព័ន្ធក្នុងការពិភាក្សាដែលផ្ដល់ចំណេះដឹងនានាតាក់ទងនឹងជំងឺ COVID-19 និងផលប៉ះពាល់របស់វាបាទជំរាបសួរលោកវ៉ាន់ពៅខ្ញុំរតវឌ្ឍនាជាអ្នកស្រាវជ្រាវនៃវិទ្យាស្ថានស្រាវជ្រាវនិងបណ្ដុះបណ្ដាលដើម្បីអភិវឌ្ឍកម្ពុជាហៅកាត់ថា CDRI ថ្ងៃនេះខ្ញុំសូមថ្លែងអំណរគុណដល់លោកវ៉ាន់ពៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធហៅកាត់ថា IDRC ដែលបានផ្ដល់កិត្តិយសចូលរួមជាវិទ្យគ្មិនក្នុង podcast វិទ្យាស្ថាន CDRI ទានបទថ្ងៃនេះគឺផ្ដោតសំខាន់ទៅលើផលប៉ះពាល់នៃជំងឺ COVID-19 និងអ្នកធ្វើការក្រៅប្រព័ន្ធមតិនិងទស្សនវិស័យពីអង្គការមិនមែនរដ្ឋាភិបាលបាទជាបឋមខ្ញុំបាទសូមលោកវ៉ាន់ពៅណែនាំខ្លួនបន្តិចនិងពិពណ៌នាសង្ខេបអំពីប្រវត្តិនិងការងាររបស់សមាគមជារដ្ឋាភិបាលឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលហៅកាត់ថា IDRC នេះបាទអរគុណសវត្ថនាហើយអរគុណ CDRI ដែលបានផ្ដល់ឱកាសឲ្យខ្ញុំបាទវ៉ាន់ពៅក្នុងការផ្ដល់កិច្ចសម្ភាសន៍ទាក់ទងទៅនឹងស្ថានភាពអ្នកប្រកបមុខរបរវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅក្នុងស្ថានភាព COVID-19 នេះហើយខ្ញុំសូមបញ្ជាក់ថាខ្ញុំធ្លាប់ទៅដល់ដែល CDRI ធ្លាប់ផ្ដល់ចំណេះដឹងយ៉ាងច្រើនសម្រាប់ខ្ញុំកាលពីខ្ញុំជាប្រធានសមាគមដំបូងកាលពី15ឆ្នាំមុនខ្ញុំបានទទួលចំណេះដឹងច្រើនពី CDRI ហើយ CDRI ក៏ធ្លាប់ផ្ដល់នៅរបាយការណ៍ជាច្រើនទាក់ទងនឹងស្ថានភាពអ្នកធ្វើការនៅក្នុងវិស័យក្រៅប្រព័ន្ធកាលពីឆ្នាំ2008 2009ក្នុងកំឡុងហ្នឹងហើយឥឡូវថ្ងៃនេះគឺ CDRI បានផ្ដល់ឱកាសសម្រាប់ខ្ញុំការធ្វើកិច្ចសម្ភាសន៍ថ្ងៃនេះហើយសម្រាប់សមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធហៅកាត់ថា IDRC ជាសមាគមជាអង្គការវិជ្ជាជីវៈរបស់កម្មករវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលយើងធ្វើការបដោតទៅលើកម្មករក្រៅប្រព័ន្ធដូចជាអ្នករត់ម៉ូតូឌុបអ្នករត់លំអទេសចរតុកតុក driver ហ្នឹងហើយអ្នករត់តាក់ស៊ីបងប្អូនកម្មករអរទេសធ្វើការជាមួយបងប្អូនអ្នកលក់ដូរតាមដងផ្លូវតាមផ្សារបងប្អូនអ្នកធ្វើការតាមផ្ទះហើយនិងបងប្អូនអ្នករើសអេតចាយផងដែរនេះគឺជាក្រុមគោលដៅដែលយើងធ្វើការជាមួយហើយសមាគម IDRC មានការិយាល័យកណ្ដាលនៅទីក្រុងភ្នំពេញមានការិយាល័យសាខានៅខេត្តសៀមរាបខេត្តបន្ទាយមានជ័យខេត្តព្រះសីហនុខេត្តបាត់ដំបងនិងខេត្តកំពតហើយទស្សនវិស័យរបស់សមាគមគឺជំរុញឲ្យកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធទាំងអស់ទទួលបានយុត្តិធម៌សង្គមលក្ខខណ្ឌការងារល្អហើយនឹងទទួលបានផលប្រយោជន៍ទទួលស្គាល់ពីសង្គមស្មើគ្នាហើយបេសកកម្មរបស់យើងគឺយើងចងក្រងកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធទាំងអស់ហ្នឹងមានសម្លេងតែមួយហើយនឹងធ្វើការតស៊ូមតិដើម្បីទាមទារលក្ខខណ្ឌសមរម្យមួយសម្រាប់កម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធជាងនេះទៅទៀតយើងជំរុញឲ្យរដ្ឋាភិបាលត្រូវផ្ដល់កិច្ចគាំពារសង្គមសម្រាប់កម្មករវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលជាវិស័យមួយដែលនឹងងាយរងគ្រោះបំផុតអញ្ចឹងនេះជាបេសកកម្មសំខាន់របស់យើងហើយបេសកកម្មនេះគឺយើងបណ្ដុះបណ្ដាលកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធអំពីសិទ្ធិអំពីអត្ថប្រយោជន៍ផ្សេងៗដែលគាត់ទទួលបានពីសង្គមហើយក្រៅពីនោះក៏យើងសហការជាមួយអង្គការសង្គមស៊ីវិលជាតិអន្តរជាតិធ្វើយ៉ាងណាឲ្យអ្នកធ្វើការសេដ្ឋកិច្ចក្រៅប្រព័ន្ធទទួលបានយុត្តិធម៌សង្គមទទួលបានកិច្ចគាំពារសង្គមនិងទទួលបានលក្ខខណ្ឌផ្សេងៗទៀតដែលគាត់ត្រូវតែទទួលបានក្នុងនាមគាត់ជាអ្នកប្រកបមុខរបរជាអ្នកធ្វើឲ្យសេដ្ឋកិច្ចជាតិមានកំណើនផងដែរនេះគឺជាការរៀបរាប់ទ្រុសរបស់ខ្ញុំនៅក្នុងពេលនេះសម្រាប់សមាគម IDRC បាទអរគុណច្រើនលោកវ៉ាន់ពៅដែលផ្ដល់នៅ
ការវិព័ន្ធនេះទោះអំពីសមាគមផ្ទាល់ហើយនឹងក្រុមគោលដៅដែលសមាគមធ្វើការជាមួយបើសិនបើយើងមើលអំពីផលប៉ះពាល់នៃជំងឺ COVID-19 មួយឆ្នាំជាងហើយតាំងពីខែ3 2020មកយើងឃើញថាជំងឺ COVID-19 នេះវាប៉ះពាល់សេដ្ឋកិច្ចជាសកលហើយប្រទេសកម្ពុជាសេដ្ឋកិច្ចប្រទេសកម្ពុជាក៏បានប៉ះពាល់ដែរឆ្នាំ2020យើងមានដំណើរវិជ្ជមាន21នេះវិជ្ជមានដែរប៉ុន្តែក៏នៅតែរៀងយឺតហើយមានការសិក្សាស្រាវជ្រាវមួយគឺបានចង្អុលបង្ហាញថាកម្មករក្រៅប្រព័ន្ធគឺហាក់បីដូចជាមានផលប៉ះពាល់ខ្លាំងបើសិនបើយើងធៀបជាមួយនឹងកម្មករបុគ្គលិកក្នុងប្រព័ន្ធតើជាមួយនឹងបទពិសោធន៍របស់លោកផ្ទាល់ជំងឺ COVID-19 នេះវាប៉ះពាល់ទៅលើមុខព្រួញអីខ្លះនៃកម្មករក្រៅប្រព័ន្ធតាំងពីជំងឺ COVID-19 នេះកើតឡើងតាំងពី2020មកអរគុណសវត្តនាតើទៅនឹងស្ថានភាព COVID-19 យើងឃើញថាអស់បន្លាយតាំងពីឆ្នាំ2020រហូតដល់ឆ្នាំ2021ហើយស្ថានភាពនៃការរងគ្រោះនោះយើងឃើញថាមាន3ដំណាក់កាលដំបូងដើមឆ្នាំ2020យើងឃើញថាជាស្ថានភាពរងគ្រោះដំបូងនឹងផលប៉ះពាល់ជាមួយប្រាក់ចំណូលមានការធ្លាក់ចុះពាក់កណ្ដាលហើយដល់ពេលស្ថានភាពទី2គឺនៅពេលដែលមានការគេហៅថាត្រឹមតែបំរាមគួរចូលនៅពេលរាត្រីគឺថាផលប៉ះពាល់វាធ្លាក់ចុះសម្រាប់អ្នកប្រកបមុខរបរដែលរកស៊ីពេលយប់គឺអ្នកលក់ដូរតាមដងផ្លូវអ្នកប្រកបមុខរបរអាជីវកម្មដឹកភ្ញៀវពេលយប់គឺថាធ្លាក់ចុះប្រាក់ចំណូលរហូតទៅដល់60ទៅ 70% ដល់ពេលព្រឹត្តិការណ៍ចាប់ពី20កុម្ភៈឆ្នាំ2021នេះមកគឺថាស្ថានភាពធ្លាក់ខ្លាំងមែនទែនតើទៅនឹងប្រាក់ចំណូលតើទៅនឹងហានិភ័យផ្សេងៗដែលគាត់ជួបប្រទះជាពិសេសនៅពេលស្ថានភាពនៃការបិទគប់ដែលប្រទេសយើងបានដាក់តំបន់នៅរាជធានីភ្នំពេញនិងក្រុងតាខ្មៅខេត្តកណ្ដាលខេត្តសីហនុទៅជាតំបន់ក្រហមតំបន់លឿងទុំតំបន់លឿងជាដើមយើងឃើញថាផលប៉ះពាល់ទី1គឺប្រាក់ចំណូលធ្លាក់ចុះស្ទើរតែដល់កម្រិត0តែម្ដងហើយចុងក្រោយនេះបើសិនជាកលេសទៅមើលអ្នកធ្វើការវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធជាពិសេសអ្នកលក់ដូរតាមដងផ្លូវយើងឃើញថាប្រាក់ចំណូលអ្នកខ្លះធ្លាក់ដល់កម្រិត0តែម្ដងសម្រាប់អ្នកគេហៅថា street vendor អ្នកលក់ដូរតាមដងផ្លូវហើយបើយើងកលេសទៅមើលក្រុមអ្នករើសអេចាយវិញរឹតតែធ្ងន់ធ្ងរខ្លាំងយ៉ាងនឹងទៀតហេតុអីបានជាខ្ញុំលើកដូច្នេះព្រោះគាត់ជាគេហៅថាអ្នកដែលប្រកបមុខរបរមួយដែលហានិភ័យតាក់ទងតាំងពីសុខភាពហើយប្រាក់ចំណូលតិចផងគឺថាធ្ងន់ធ្ងរខ្លាំងមែនទែនបន្ទាប់មកគឺថាក្រុមអ្នកដឹកជញ្ជូនដូចជាអ្នកលម៉កអ្នករត់តាក់ស៊ីម៉ូតូឌុបអីប្រាក់ចំណូលក៏ធ្លាក់ចុះមួយលើផងដែរហើយអ្នកខ្លះរហូតដល់លក់លម៉កលក់ម៉ូតូទៅប្រកបមុខរបរផ្សេងដូចជាទៅធ្វើសំណងធ្វើអីជាដើមចំណុចទាំងអស់នេះគឺស្ថានភាពប៉ះពាល់ដោយសារគាត់ទី1គាត់ជាពាក់បំណុលធនាគារគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទី2អ្នកទាំងអស់នោះភាគច្រើនគាត់ជាជនចំណាក់ស្រុកដែលមកពីចំកាត់មកញោកពីខេត្តជនបទនានាមករស់នៅទីក្រុងភ្នំពេញគាត់ជួលផ្ទះគេអញ្ចឹងស្ថានភាពអ្នករត់លម៉កអ្នកម៉ូតូឌុបអ្នកលក់ដូរតាមដងផ្លូវអ្នករត់អ្នករើអេចាយអ្នកធ្វើការតាមផ្ទះគ្រប់គោលដៅទាំងអស់នោះគឺភាគច្រើនគាត់ជួលផ្ទះជួលអីគេនៅអញ្ចឹងគឺប្រឈមមុខនឹងការបាត់បង់ប្រាក់ចំណូលនោះគឺគាត់អត់មានលទ្ធភាពបង់លុយថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងលុយសូមបំណុលធនាគារអ្វីជាដើមទាំងអស់នេះគឺជាស្ថានភាពផលប៉ះពាល់នៃស្ថានភាព COVID-19 ហើយម្យ៉ាងវិញទៀតយើងឃើញថាស្ថានភាព COVID-19 នេះដែរតើទៅនឹងការការពារសុវត្ថិភាពគឺថាគាត់បន្ថយបន្ថានខ្លាំងមែនទែនដោយសារប្រាក់ចំណូលធ្លាក់ចុះអ្នកខ្លះខំប្រឹងទៅប្រកបទាំងការគេហៅថាទោះបីស្ថានភាពឆ្លងយ៉ាងណាក៏ដោយគាត់ទៅទាំងបន្ថយបន្ថានមិនខ្វល់អំពីការឆ្លងនេះទេក៏គិតពីស្ថានភាពអាជីវភាពស្ថានភាពកាពះគាត់ជាខ្លាំងនេះគឺជាអ្វីដែលជួបប្រទះដែលក្រុមគោលដៅដូចខ្ញុំរៀបរាប់ខាងលើមិញមានអ្នកក្រុមអេចាយក្រុមម៉ូតូឌុបក្រុមអ្នកលម៉កក្រុមអ្នកលក់ដូរតាមដងផ្លូវនិងបងប្អូនអ្នកធ្វើការតាមផ្ទះបាទអានេះគឺជាចំណុចដែលផលប៉ះពាល់សម្រាប់ក្រុមគោលដៅអស់ទាំងនេះនៅក្នុងស្ថានភាព COVID-19
បាទចំណុចមួយដែលខ្ញុំចាប់អារម្មណ៍គឺរឿងពីបទការងារធ្វើយើងឃើញថាលោកវ៉ាន់ពៅបានលើកឡើងអំពីផលប៉ះពាល់មិញនេះថាតើភាគច្រើនក្រុមគោលដៅគាត់ផ្លាស់ប្ដូរមុខរបរឬមួយក៏នៅពេលដែលគាត់អត់ការងារធ្វើដោយសារតែបញ្ហារឿងបិទគប់រឿងការរាតត្បាតនៃជំងឺ COVID-19 នេះគាត់នៅផ្ទះតែម្ដងឬមួយក៏គាត់មានការដូរមុខរបរទី1គឺគាត់បដូរមុខរបរដោយសារគាត់ប្រកបមុខរបរសប្តាហ៍ថ្ងៃក៏រត់បានខ្ញុំឧទាហរណ៍ថាអ្នកប្រកបដឹកភ្ញៀវអ្នករត់លំដឹកភ្ញៀវទេសចរដឹកវិជាបរដ្ឋអ្នកដំណើរផ្សេងនេះឃើញថាគាត់អត់មានអ្នកដំណើរទៅណាមកណាទេព្រោះតំបន់បាត់ខ្ទប់ឬក៏ប្រទេសយើងភ្ញៀវទេសចរក៏អត់ទាំងទេសចរជាតិនិងអន្តរជាតិជាពិសេសទេសចរក្នុងស្រុកអត់មានអ្នកណាធ្វើដំណើរទៅណាទៅអីអញ្ចឹងអ្នកទាំងអស់នោះអត់អាចប្រកបមុខរបរដឹកជញ្ជូនបានតទៅទៀតទេហើយអ្នកលក់ដូរយ៉ាងណាគឺអត់អាចលក់ដូរសម្រាប់ភ្ញៀវទេសចរសម្រាប់អតិថិជននេះទេអញ្ចឹងទេអញ្ចឹងឃើញថាគាត់បង្ខំចិត្តប្រកបមុខរបរផ្សេងដូចអ្នកលម៉អញ្ចឹងភាគច្រើនគាត់ទៅធ្វើសំណងដោយសារវិស័យសំណងទោះបីជាស្ថានភាពកូវីដយ៉ាងណាក៏ដោយក៏វិស័យសំណងអាចមានគេហៅថាការងារច្រើនធ្វើសម្រាប់អ្នកធ្វើការសំណងអញ្ចឹងភាគច្រើនគាត់ទៅធ្វើការសំណងហើយបើអ្នកលក់ដូរកំពេញកំប៉ុកគាត់ធ្លាក់សេដ្ឋកិច្ចអញ្ចឹងគាត់នៅផ្ទះមានន័យថាគាត់នៅផ្ទះគាត់យកអាដើមទុនយកអារបស់របរដែលគាត់ធ្លាប់លក់ដូរគាត់ធ្វើជាអាហារហូបចុកប្រចាំថ្ងៃដល់ដងអញ្ចឹងសរុបសេចក្តីមកទី1គឺអត់មានប្រាក់ចំណូលគាត់ដូរមុខរបរទី2គឺនៅគាត់ឈប់ប្រកបមុខរបរតែម្ដងដោយយករបស់របរដែលគាត់លក់ដូរគាត់ជាសម្រាប់គាត់គង់ជីវភាពប្រចាំថ្ងៃហើយស្ថានភាពឥឡូវនេះគឺថាបន្ទាប់ពីកូវីដហើយបន្ទាប់ពីប្រទេសយើងត្រូវបានបើកប្រទេសឡើងវិញគឺថាគាត់ខ្សែធនតែម្ដងអាហ្នឹងគឺជាចំណុចមួយសំខាន់ណាស់ដែលយើងកំពុងអ្នកដែលយើងធ្វើការជាមួយគឺគាត់ជួបប្រទះចំណុចទាំងអស់ហ្នឹងហើយចំណុចទី3នោះគឺថាគាត់ខំប្រឹងដូរមុខរបរដើម្បីគាត់ប្រគងជីវភាពផងគាត់ដើម្បីយកថាវិការសងបំណុលទៅធនាគារព្រោះទោះបីជារដ្ឋជំរុញឲ្យធនាគារគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុធ្វើឥណទានឡើងវិញក៏ដោយក៏ប៉ុន្តែមានតិចតួចណាស់ដែលធ្វើឥណទានឡើងវិញហើយការធ្វើឥណទានឡើងវិញជាសោតគឺមិនទទួលបានផលចំណេញសម្រាប់កូនបំណុលនោះទេអញ្ចឹងហើយអ្នកដែលជំពាក់លុយដែលយើងធ្វើការជាមួយអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធនោះគឺ 70% គាត់ជំពាក់បំណុលធនាគារគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហ្នឹងគឺគាត់បង្ខំចិត្តទៅធ្វើសំណងអ្នកខ្លះទៅស្រុកស្រែចម្ការវិញទៅឬខ្ជងឬក្តាមដើម្បីផ្គត់ផ្គង់ជីវភាពមួយគ្រាសិនអញ្ចឹងទៅអាហ្នឹងគឺជាស្ថានភាពដែលយើងជួបប្រទះចំណុច3ទាំងអស់ហ្នឹងបាទមួយចំណុចទៀតលោកវ៉ាន់ទៅរឿងបំណុលនេះខ្ញុំគិតថាវាជាបញ្ហាមួយដែលភាគច្រើនជួបប្រទះប៉ុន្តែលោកមានតួលេខថាតើក្រុមគោលដៅដែលលោកធ្វើការជាមួយកន្លងមកប្រមាណភាគរយដែរដែលមានបំណុលជាមួយនឹងស្ថាប័នមីក្រូហិរញ្ញវត្ថុឬមួយក៏ស្ថាប័នផ្សេងនិយាយពីបំណុលបើយើងកលេចទៅមើលភាគរយយើងកលេចទៅមើលអ្នកប្រកបមុខរបរដឹកជញ្ជូនជាពិសេសនៅរដ្ឋលំយើងមានតួលេខ 90% ជំពាក់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ហេតុអីបានគាត់ជំពាក់ព្រោះគាត់ទិញលំគាត់យកប្លង់ដីប្លង់ផ្ទះគាត់ហ្នឹងគាត់ដាក់ធនាគារដើម្បីយកលុយហ្នឹងទិញលំហើយលំមួយចំនួនធំគឺគាត់បង់រំលោះអញ្ចឹងបង់រំលោះគឺបង់រយៈធនាគារអញ្ចឹងគឺ 90% ជំពាក់បំណុលធនាគារទាំងអស់សម្រាប់អ្នករត់លំណាហើយសម្រាប់អាជីវករ street vendor ក៏អញ្ចឹងដែរយើងឃើញថាចូល 70% សឹងតែជាអ្នកជំពាក់បំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហើយបើកលេចទៅមើលអ្នកធ្វើការតាមផ្ទះយោងតាមការស្រាវជ្រាវរបស់យើងឃើញថារហូតដល់ 60 ទៅ 70% យើងបានធ្វើ survey ខ្លីមួយកាលពីឆ្នាំ2000ចុងឆ្នាំ2020ដល់ឆ្នាំ2021នេះឃើញថាអ្នកដែលធ្វើការតាមផ្ទះហ្នឹងគឺជំពាក់បំណុលធនាគារពី 60 ទៅ 70% ឯណោះដែលគាត់ជំពាក់បំណុលធនាគារអានេះគឺជាចំនួនតួលេខមួយដែលយើង
ធ្វើការ survey ជាមួយសមាជិករបស់យើងជាង 10000 នាក់ហ្នឹងណាយើងឃើញអញ្ចឹង បាទអរគុណច្រើនលោកវ៉ាន់ពៅខ្ញុំសូមចូលទៅចំណុចមួយទៀតពាក់ព័ន្ធជាមួយនឹងផលប៉ះពាល់រវាងបុរសនិងស្ត្រីលោកវ៉ាន់ពៅប្រហែលជាបានអានរបាយការណ៍ការស្រាវជ្រាវមួយចំនួនហើយបញ្ហា gender នេះក៏ជាបញ្ហាមួយដែលទទួលបានការចាប់អារម្មណ៍ខ្លាំងដែរទូទាំងពិភពលោកហើយថាតើជាមួយនឹងក្រុមគោលដៅនៅបទសរលោកវ៉ាន់ពៅផ្ទាល់ផលប៉ះពាល់កន្លងមកនេះថាតើរវាងបុរសនិងស្ត្រីថាតើស្មើគ្នាឬមួយក៏ស្ត្រីថាប៉ះពាល់ទៅលើស្ត្រីខ្លាំងជាងបុរសឬមួយក៏បុរសខ្លាំងជាងស្ត្រីនិយាយទៅបើយើងកលេចទៅមើលអ្នកធ្វើការសេដ្ឋកិច្ចក្រៅប្រព័ន្ធបើយើងកលេចទៅមើលគេអ្នកលក់ដូរខាង street vendor 70% គឺជាស្ត្រីអញ្ចឹងពាក់ព័ន្ធទៅនឹងផលប៉ះពាល់នៃ COVID-19 នេះគឺតកតងទៅនឹងអាជីវករ street vendor ហើយនឹងផ្នែករើអេតចាយផ្នែកអ្នកធ្វើការតាមផ្ទះគឺ 70% គឺជាស្ត្រីគឺថាផលប៉ះពាល់ស្ត្រីច្រើនជាងបុរសច្រើនខ្លាំងមែនតើក្នុងស្ថានភាព COVID-19 នេះតែបើយើងកលេចទៅមើលវិស័យដឹកជញ្ជូនអ្វីបើតែដឹកជញ្ជូនជាបុរសច្រើនមែនដែរប៉ុន្តែការណាប្រាក់ចំណូលធ្លាក់ចុះគឺវាប៉ះពាល់ទាំងបុរសទាំងស្ត្រីពីព្រោះគាត់ជាទូទៅអ្នកប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធភាគច្រើនប្តីរត់លម៉កប្រពន្ធលក់ដូរអញ្ចឹងគឺប៉ះពាល់ដល់សរុបទៅគឺស្ត្រីប៉ះពាល់ច្រើនណាស់តើទៅនឹងស្ថានភាព COVID-19 នេះព្រោះយើងដឹងថាស្ត្រីគាត់ទទួលរ៉ាប់រងតាំងពីការស្វែងរកប្រាក់ចំណូលផ្គត់ផ្គង់ចិញ្ចឹមជីវភាពក្នុងគ្រួសារផងគាត់ធានារ៉ាប់រងមើលថែកូនចៅក្នុងផ្ទះមើលថែទ្រព្យសម្បត្តិក្នុងផ្ទះទាំងមូលតែម្ដងអញ្ចឹងបើយើងនិយាយពីផលប៉ះពាល់គឺថាស្ត្រីប៉ះពាល់ខ្ពស់ជាងបុរសបាទរឿងការងារនៅតាមផ្ទះការងារមើលថែកូនចៅតើលោកវ៉ាន់ពៅឃើញថាមានការកើនឡើងឬមួយក៏យ៉ាងម៉េចដែរលោកវ៉ាន់ពៅចង់និយាយថាការមើលថែទាំកូនចៅឃើញថាមានការកើនឡើងព្រោះស្ត្រីទទួលបន្ទុកឬខ្ញុំជំរាបជូនខាងដើមគាត់ជាអ្នកស្វែងរកប្រាក់ចំណូលផងគាត់អ្នកមើលថែទាំកូនចៅរបស់គាត់តែម្ដងអញ្ចឹងបើបរិសុទ្ធគាត់ទៅធ្វើតែរកប្រាក់ចំណូលគាត់មិនបានមានកាតព្វកិច្ចថែទាំកូនចៅដូចស្ត្រីទេគឺស្ត្រីថែទាំកូនចៅច្រើនជាងបរិសុទ្ធអញ្ចឹងផលប៉ះពាល់នេះគឺធំធេងណាស់សម្រាប់ស្ត្រីនៅក្នុងស្ថានភាព COVID-19 ជាពិសេសនៅក្នុងស្ថានភាពបរិបទសង្គមយើងដែលប្រព័ន្ធកិច្ចគាំពារសង្គមនៅមានកម្រិតនៅឡើយអញ្ចឹងគឺផលប៉ះពាល់ខ្ពស់សម្រាប់ស្ត្រីបាទអរគុណច្រើនលោកវ៉ាន់ពៅចំណុចមួយទៀតគឺការដោះស្រាយបញ្ហាផលប៉ះពាល់នេះហើយលោកវ៉ាន់ពៅបានលើកឡើងខ្លះហើយពាក់ព័ន្ធជាមួយនឹងដំណោះស្រាយឧទាហរណ៍គាត់អាចផ្លាស់ប្ដូរមុខរបរពីអ្នករត់កង់3អាចទៅធ្វើជាកម្មករសំណង់ក្រៅពីដំណោះស្រាយមួយចំនួនដែលលោកបានលើកឡើងខាងលើតើមានដំណោះស្រាយអីផ្សេងទេយើងនិយាយពីដំណោះស្រាយពួកគាត់ផ្ទាល់តែម្ដងយើងអត់ទាន់និយាយពីរឿងជំនួយអីតើសម្រាប់ពួកគាត់ដោះស្រាយបញ្ហាផលប៉ះពាល់ហ្នឹងបែបម៉េចទៀតលោកប៉ះពាល់តកតងចំណុចពួកគាត់គឺគាត់ដំណោះស្រាយគាត់ទី1គាត់បដូរមុខរបរទី2គាត់ផ្លាស់ប្ដូរទីតាំងដែលគាត់ធ្លាប់នៅភ្នំពេញគាត់ត្រឡប់ទៅស្រុកកំណើតអាហ្នឹងចំណុចទី2ចំណុចទី3ការដំណោះស្រាយរបស់គាត់គឺមានន័យថាគាត់លក់ទ្រព្យសម្បត្តិគាត់សម្រាប់ចាយវាយសម្រាប់ផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃតែម្ដងខ្ញុំឧទាហរណ៍ថាអ្នកមានលម៉កក៏លក់លម៉កទៅអញ្ចឹងទៅហើយអ្នកលក់អីវ៉ាន់កំពេចកំប៉ុកតាមដងផ្លូវអញ្ចឹងគាត់លក់តាំងពីរទេសលក់ចំណីអាហាររបស់គាត់តាំងពីសម្ភារៈរបស់គាត់លក់ដូរប្រចាំថ្ងៃគាត់លក់ទីឲ្យហើយរបស់របរក្នុងផ្ទះដូចជាសម្ភារៈមួយចំនួនគ្រឿងអលង្ការបន្តិចបន្តួចដែលសំទុកកាលពីមុនកូវីដក៏ត្រូវលក់ដើម្បីចាយវាយប្រចាំថ្ងៃដែរអញ្ចឹងទាំងអស់នេះគឺជាដំណោះស្រាយសម្រាប់ពួកគាត់ហើយដំណោះស្រាយមួយទៀតគឺគាត់ទៅជំពាក់បំណុលមួយជាន់ទៀតគឺបំណុលឯកជនមានន័យថាគាត់ទៅខ្ចីបងខ្ចីប្អូនគាត់អញ្ចឹងទៅឬក៏
អ្នកចូលការឯកជនមួយចំនួនទៅអាហ្នឹងគឺជាដំណោះស្រាយផ្ទាល់ខ្លួនសម្រាប់ពួកគាត់គ្មានអ្វីក្រៅពីនឹងទេដែលយើងមើលឃើញជាក់ស្ដែងហើយសម្រាប់អ្នកមួយចំនួនទៅជនបទស្រុកស្រែចំការវិញដំណោះស្រាយគាត់គឺរោគខ្យងរោគក្តាមតាមបែបប្រពៃណីរបស់ជនជាតិខ្មែរយើងអញ្ចឹងទៅណាអានឹងវាជាដំណោះស្រាយដែលខ្ញុំឃើញជាក់ស្ដែងដែលយើងជួបប្រទេសបាទហើយបង្កើនការដាំដុះអីចឹងឡើងវិញទៅដើម្បីផ្គត់ផ្គង់ទប់នឹងជីវភាពក្នុងស្ថានភាព COVID-19 នេះបាទចំណុចមួយដែលយើងឃើញថាមានចំណាប់អារម្មណ៍គឺការប្រើប្រាស់អន្សមថាតើបទពិសោធន៍លោកវ៉ាន់ទៅផ្ទាល់ជាមួយនឹងពួកគាត់ថាតើប្រមាណភាគរយដែរដែលគាត់អាចថាដោះស្រាយបញ្ហាផលប៉ះពាល់ហ្នឹងដែលប្រើសន្សំដែលគាត់មានមកបើយើងនិយាយពីភាគរយវាចូលពាក់កណ្ដាលហើយវាចូល 50% ដែលគាត់សំលុយកាក់ទុកពីមុនមកអញ្ចឹងណាហើយដល់ពេលស្ថានភាពកូវីដនេះគឺថាមនុស្សចូល50 ទៅ 60% ដែលគាត់ចំណាយរបស់របរសល់ពីមុនមកហ្នឹងគាត់លក់ទៅវិញដើម្បីផ្គត់ផ្គង់ត្រង់ជីវភាពប្រចាំថ្ងៃរបស់គាត់នោះអាហ្នឹងគឺជាអ្វីដែលយើងមើលឃើញជាក់ស្ដែងហើយអញ្ចឹងហើយបានជាខ្ញុំលើកឡើងខាងដើមថាឥឡូវរហូតមកដល់ពេលនេះគឺថាម្នាក់ខ្សែធនហើយវាសឹងតែខ្សោះខ្យល់ណាហើយដល់ពេលឥឡូវដែលប្រទេសយើងត្រូវបានបើកប្រទេសឡើងវិញអាជីវកម្មមួយចំនួនត្រូវបានបើកទ្វារឡើងវិញក៏វាជាចំណុចមួយប្រសើរផងដែរសម្រាប់ជាក្តីសង្ឃឹមរបស់ពួកគាត់ក្នុងការត្រឡប់មកវិញនៃការស្វែងរកបង្កើននៅប្រាក់ចំណូលដើម្បីផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃដើម្បីបន្តនៅការរស់រានមានជីវិតបន្ទាប់ពីគាត់លក់របស់របរអស់ពីខ្លួនបែបនេះបាទអរគុណច្រើនលោកវ៉ាន់ពៅអញ្ចឹងខ្ញុំសូមចូលទៅផ្នែកទី3គឺពាក់ព័ន្ធជាមួយនឹងអន្តរាគមន៍មួយចំនួនទី1គឺសមាគមលោកផ្ទាល់តើតាំងពីមានការរាតត្បាតទូការរាតត្បាតជំងឺ COVID-19 នេះតើ idea មានអន្តរាគមន៍អ្វីខ្លះដើម្បីជួយអ្នកដែលធ្វើការនៅសេដ្ឋកិច្ចក្រៅប្រព័ន្ធសម្រាប់សមាគមគឺយើងអន្តរាគមន៍យើងសហការជាមួយអង្គការសង្គមស៊ីវិលក្នុងស្រុកដូចជាយើងសហការជាមួយគម្រោងអង្គការ Action Aid យើងជួយស្ត្រីបានចំនួន500នាក់ក្នុងនោះយើងបានជួយម្នាក់$50ក្នុងការជួយគាត់បានមួយរយៈដែរហើយក្រៅពីនោះយើងសូមជំនួយពីអង្គការអុកស្វាមកម្ពុជានឹងបានចំនួន1500នាក់ក្នុងម្នាក់យើងបានឲ្យគាត់$40អញ្ចឹងវាកញ្ចប់ថវិកាសរុបទៅវាច្រើនក្រាស់ក្រែលដែរហើយក្រៅពីនោះយើងសូមស្បៀងអាហារពីអង្គការដៃគូក្នុងស្រុកមួយចំនួនបើគិតជាអង្គវាចូល80តោនដែរសម្រាប់ជួយទៅដល់អ្នកធ្វើការវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធហើយក្រៅពីនោះយើងជំរុញទៅអាជ្ញាធររដ្ឋដែលជាអ្នកផ្ដល់សេវាជូនប្រជាពលរដ្ឋជាអ្នកទទួលបន្ទុកផ្នែកផ្ដល់កិច្ចគាំពារសង្គមសម្រាប់អ្នកធ្វើការសេដ្ឋកិច្ចក្រៅប្រព័ន្ធហ្នឹងយើងឃើញថាយើងក៏ទទួលបានកញ្ចប់ស្បៀងអាហារពីអាជ្ញាធររដ្ឋសម្រាប់សមាគម idea យើងធ្វើការស្រាវជ្រាវសម្រាប់សមាជិកយើងពី10ទៅ20% ដែរដែលទទួលបានកញ្ចប់ស្បៀងអាហារពីរដ្ឋអាហ្នឹងគឺការអន្តរាគមន៍សម្រាប់យើងជាមួយអង្គការសង្គមស៊ីវិលក្នុងស្រុកជាមួយអាជ្ញាធររដ្ឋដែលជាតួអង្គសំខាន់ក្នុងការជួយគាំពារទៅដល់អ្នកធ្វើការវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធជាពិសេសនៅក្នុងស្ថានភាព COVID-19 នេះតួនាទីអាជ្ញាធររដ្ឋគឺត្រូវផ្ដល់ប្រព័ន្ធជំនួយសង្គមមួយសម្រាប់ប្រជាពលរដ្ឋនៅក្នុងការជួបប្រទះនៃហានិភ័យសង្គមបែបនេះអញ្ចឹងប្រហែលខ្ញុំបានស្ដាប់ការធ្វើបទបង្ហាញតាមរយៈកម្មវិធី CDRI ដែរតាមក្រសួងកិច្ចការនារីយើងឃើញថាក្នុងនេះសមាគម idea ក៏មានគម្រោងមួយធ្វើការសហការជាមួយក្រសួងកិច្ចការនារីដើម្បីជំរុញឲ្យអាជ្ញាធររដ្ឋផ្ដល់កិច្ចគាំពារសង្គមទៅដល់ស្ត្រីអញ្ចឹងហើយបានជាយើងឃើញថាការជំរុញរបស់យើងនេះមានការផ្ដល់ជាស្បៀងអាហារពីអាជ្ញាធររដ្ឋដែលខ្ញុំនិយាយមិញថាសមាជិកយើងបានទទួលពី10ទៅ20% ដែរដែលយើងទទួលពីអាជ្ញាធររដ្ឋបាទហ្នឹងគឺជាចំណុចមួយដែលយើងអន្តរាគមន៍នៅក្នុងស្ថានភាព COVID-19 នេះមកដល់ឥឡូវលោកនៅបន្តអន្តរាគមន៍នឹងឬទេដូចជា
ការចែកជាប្រាក់$50 $40នេះ còn bắt đầu lấy cái dương chọp hỏi để xa lấy những khi tha vật tê dương thử ban bao làng vĩnh hay lấy cô dương ở miền nó bon lương tôm nó bon cả hôm bon này chẳng dương khi tha để xa vật tê dương bao làng vĩnh thay tiết khi tha cảm thi ní cứ dương bàn bật hỏi hay tái dương đầu miền cảm thi đại dương xả ca cho môi cái su cây ca để dương miền cầm rô muối chủng rối ao rót rồi đó cách công ty sản cung sảnรับเนี่ยคือการในขนมวิสัยเศรษฐกิจกลายเป็นจีพิเศษสำหรับสตรีคือเตยแต่รถดอลบันโบโซโซตามระยะเวลาเจ็ดสันสังกุมให้รถเตยเมียนกับตาปะกิจขนมกาอุปธรรมทนสนาลางวิ่งในเศรษฐกิจสำหรับเนี่ยคือการกลายเป็นพรโดยขนมจุ่มเรียบจูนสวัสดิ์วัฒนาจังท้าdương là hơn lo lớn nè với các khai con say thôn miền này một là bộ có tờ bàn đua bàn hao chẳng dương chủng rối nhau thả bàn rót rồi bình tranh cái job thả với ca tẹt tông một con chủng núi sừng cốm thôi chẳng ná đo làng vĩnh nơi ca ô thom thôn sầm rạp bao cả chi với ca mà bao cuộc qua làng vĩnh hay nâng riệp chom tập đầu bờ đào vọc vơn ở quạt che ở cục krong ở chi với cam khăn tôi bao cuộc qua những khi thảในថ្ងៃទី28ថ្មីនេះ28ខែតុលាថ្មីនេះយើងឃើញថាក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហើយនិងក្រសួងទេសចរជាពិសេសរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុគាត់ជាប្រធានផ្នែកកម្មវិធីទេសចរផ្ទៃក្នុងគឺឃើញថារដ្ឋមានគោលនយោបាយឧបត្ថម្ភធនឧបត្ថម្ភគេហៅថាឧបត្ថម្ភធនសម្រាប់អ្នកធ្វើការក្រៅប្រព័ន្ធអ្នកធ្វើការក្នុងពាក់ព័ន្ធនឹងទេសចរហ្នឹងនិងការវឹកវើដើម្បីគ្រប់គ្រងអាជីវកម្មរបស់ពួកគាត់ជាប់ទៅនឹងវិស័យទេសចរអញ្ចឹងយើងមានរដ្ឋមានគោលនយោបាយទាំងអស់ហ្នឹងហើយតែយើងសង្គមស៊ីវិលធ្វើការជាមួយអ្នកក្រៅប្រព័ន្ធដែលភ្ជាប់ជាមួយវិស័យទេសចរមានតែយើងជំរុញឲ្យអាជ្ញាធររដ្ឋគោរពទៅតាមគោលនយោបាយដែលខ្លួនបានចែងអាហ្នឹងចំណុចទី1ចំណុចទី2បច្ចុប្បន្ននេះគឺយើងបានជំនួយពីខាង USAID គឺថាយើងបានបង្រៀនអាជីវករយើងសាកល្បងគម្រោង120នាក់ដើម្បីគាត់ចេះគ្រប់គ្រងអាជីវកម្មខ្នាតតូចរបស់ពួកគាត់កាលណាគាត់ចេះគ្រប់គ្រងហើយយើងនឹងផ្ដល់ការឧបត្ថម្ភប្រាក់ចំនួន$300ក្នុងម្នាក់ហ្នឹងដើម្បីគាត់ទ្រទ្រង់អាជីវកម្មឡើងវិញនៃដំណើរការសេដ្ឋកិច្ចរបស់ពួកគាត់នៅពេលដែលស្ថានភាពកូវីដត្រូវបានយ៉ាងបន្ធូរបន្ថយហើយប្រទេសត្រូវបានបើកឡើងវិញនេះគឺឃើញថាបច្ចុប្បន្នយើងកំពុងតែធ្វើការសាកល្បងគម្រោងនេះចំណុចទី2ចំណុចទី3យើងនឹងជំរុញបន្ថែមទៀតទៅស្ថាប័នពាក់ព័ន្ធជាពិសេសទៅក្រមប្រឹក្សាជាតិគាំពារសង្គមត្រូវធ្វើយ៉ាងណាអាចរៀបចំកញ្ចប់ឧបត្ថម្ភធនទៅដល់អ្នកដែលខ្សែធននៅក្នុងស្ថានភាព COVID-19 នេះហើយអានេះគឺជាបេសកកម្មដែលយើងនឹងធ្វើកំពុងតែធ្វើយើងនឹងធ្វើបន្តទៅទៀតហើយបច្ចុប្បន្ននេះគឺយើងតែងតែមានកិច្ចប្រជុំជាមួយក្រសួងការងារក្រមប្រឹក្សាជាតិគាំពារសង្គមទាក់ទងទៅនឹងបញ្ហានេះផងដែរអានេះគឺជាការអន្តរាគមន៍ទាំងជាមួយអង្គការសង្គមស៊ីវិលជាមួយម្ចាស់ជំនួយហើយជាមួយខាងភាគីរដ្ឋាភិបាលដែលជាភាគីតួអង្គសំខាន់ក្នុងការផ្ដល់ធ្វើយ៉ាងណាឲ្យទទួលបានកិច្ចគាំពារសង្គមពីសំណាក់អាជ្ញាធររដ្ឋបាទដោយសារតែយើងឃើញថាតាំងពីផ្ទុះការរាតត្បាតជំងឺ COVID-19 មកយើងឃើញថា e-commerce ឬមួយក៏ online នេះគឺថាមានការផុសផុលខ្លាំងមែនទែនអញ្ចឹងតើលោកវ៉ាន់ពៅមានជាផែនការសកម្មភាពដើម្បីផ្ដល់ជាការបណ្ដុះបណ្ដាលពាក់ព័ន្ធជាមួយនឹងe-commerce ឬមួយក៏ online ទៅដល់ក្រុមគោលដៅរបស់លោកទាក់ទងទៅនឹងកម្មវិធី e-commerce ហើយនឹងគេហៅថាអាជីវកម្ម digital នេះយើងមានផែនការមួយហើយជាមួយអង្គការ PEG សហការជាមួយ API ហើយនឹងCPDD អញ្ចឹងយើងកំពុងតែបង្រៀនអាជីវករជាសហគ្រិនវ័យក្មេងពីព្រោះខ្ញុំជម្រាបជូនសវត្ថនាថាអាជីវករដែលគាត់អ្នកវ័យចំណាស់គាត់អាចចេះប្រើទេអាទូរស័ព្ទ smartphone អញ្ចឹងយើងមានកម្មវិធីមួយ
បង្រៀនអាជីវករវ័យក្មេងដែលអាយុក្រោម35ឆ្នាំដែលគាត់ចេះប្រើ smartphone គាត់ចេះប្រើប្រព័ន្ធ smartphone ក្នុងការបើកអាជីវកម្ម e-commerce ហើយនឹងអាជីវកម្មតាមប្រព័ន្ធ digital ហ្នឹងអញ្ចឹងយើងក៏មានផែនការមានគម្រោងនឹងផងដែរដើម្បីធ្វើយ៉ាងណាលើកស្ទួយការប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធតាមរយៈប្រព័ន្ធអនឡាញនេះឯងដើម្បីឲ្យយើងដើរឲ្យទាន់សម័យបច្ចេកវិទ្យាកាលណាយើងធ្វើអត់បើសិនជាយើងមិនអភិវឌ្ឍជំនាញការគ្រប់គ្រងអាជីវកម្មតាម e-commerce តាមប្រព័ន្ធ digital អាជីវកម្មនឹងទេយើងអាចដើរទាន់ទីផ្សារជាមួយគេទេអញ្ចឹងយើងក៏មានផែនការក៏មានការកន្លងមកយើងបានសាកល្បងជាមួយអាជីវករវ័យក្មេងឲ្យគាត់ប្រើប្រាស់តាមប្រព័ន្ធ digital នឹងដែរក្នុងការពង្រីកអាជីវកម្មតាមរយៈអនឡាញនេះឯងអញ្ចឹងយើងមានផែនការហើយសប្តាហ៍ថ្ងៃនេះគឺយើងមានមនុស្សមានអាជីវករវ័យក្មេងជាច្រើនប៉ុន្តែយើងនៅខ្វះអង្គការដៃគូក្នុងការជួយយើងដើម្បីជំរុញឲ្យអាជីវករវ័យក្មេងទាំងអស់ហ្នឹងបានទទួលចំណេះដឹងគ្រប់គ្រាន់បន្ថែមទៀតទាក់ទងទៅនឹងការធ្វើអាជីវកម្មតាមប្រព័ន្ធ digital នឹងឯងហើយគម្រោងយើងជាមួយអង្គការ PEG ហ្នឹងមានថានៅមានកម្រិតតិចតួចនៅឡើយមិនទាន់ទូលំទូលាយអញ្ចឹងគឺយើងនៅកំពុងតែរកដៃគូជាច្រើនទៀតដើម្បីពង្រីកអាជីវកម្មតាមប្រព័ន្ធ digital នេះថែមទៀតបាទអរគុណលោកវ៉ាន់ពៅចំពោះយោបល់ទៅលើបញ្ហាអន្តរាគមន៍នេះមុននឹងខ្ញុំចូលទៅដល់សំណួរពាក់ព័ន្ធជាមួយនឹងការអន្តរាគមន៍ពីរដ្ឋាភិបាលខ្ញុំចង់សួរផ្ដោតបន្តិចទៅលើបញ្ហាប្រឈមអន្តរាគមន៍របស់លោកផ្ទាល់ពី idea ទៅក្រុមគោលដៅតើកន្លងមកមានបញ្ហាប្រឈមអីខ្លះនៅពេលដែលយើងអនុវត្តនៅអន្តរាគមន៍ទាំងនោះបញ្ហាប្រឈមនៃការអនុវត្តអន្តរាគមន៍យើងឃើញថាពេលខ្លះអាជ្ញាធរថ្នាក់ជាតិផ្សេងថ្នាក់ក្រមជាតិផ្សេងទីហោយើងមានអង្គចែកមានអីចឹងទៅវាមិនស្រួលទេពិបាកចែកជាវាងនៃការអាជ្ញាធរខ្លះគាត់ច្រឡំថាយើងជាគណៈបកឯណាផ្សេងអញ្ចឹងទៅណាប៉ុន្តែយើងបញ្យល់ប្រាប់គាត់ទៅក៏គាត់យល់ថាយើងជាអង្គការសង្គមស៊ីវិលជាផ្នែកមួយរបស់អង្គការវិជ្ជាជីវកម្មក្រៅប្រព័ន្ធមានការរៀបរៀងខ្លះដែរប៉ុន្តែដោយសារការបញ្យល់ទៅគាត់ក៏យកយល់ឲ្យយើងចែកអង្គចែកអីជូនដល់សមាជិកយើងផងដែរប៉ុន្តែយើងដឹងថាស្ថានភាព COVID-19 ដូចជាតំបន់ខ្លះជាតំបន់ក្រហមតំបន់បិទគប់ហ្នឹងឃើញថាมันងាយស្រួលប្រហែលទេព្រោះរដ្ឋក៏គិតអំពីការឆ្លងរេដាល់ COVID-19 ហ្នឹងជាវាងនៃការយើងចេះតែចូលតំបន់ហាមឃាត់វាមិនដាល់ឲ្យឆ្លងអញ្ចឹងការចែកនេះគឺពេលខ្លះយើងពិបាកដែរតែយើងសមាជិកយើងមួយចំនួនគាត់ក៏ជាគេហៅថាជាប្រជាការពារភូមិការពារសង្កាត់នឹងដែរគាត់ក៏យើងចែកតាមរយៈគាត់ឲ្យគាត់យកទៅឲ្យជំនួសយើងទៅអាហ្នឹងជាបញ្ហាមួយសំខាន់ហើយបញ្ហាមួយទៀតគឺក្នុងការស្រង់សถิតិអ្នកដែលខ្វះខាតគឺថាវាជាបញ្ហាមួយពិបាកដែលកន្លងមកយើងស្រង់អ្នកដែលមានទូរស័ព្ទ smartphone អញ្ចឹងទៅប្រើប្រាស់ប្រព័ន្ធ Telegram ប្រព័ន្ធអញ្ចឹងផ្ញើចំនួនទូលេខមកឲ្យយើងអញ្ចឹងទៅប៉ុន្តែអ្នកក្រៅប្រព័ន្ធជាច្រើនគាត់មិនមាន smartphone ប្រើទេគាត់ប្រើតែ N.7 ហ្នឹងវាបញ្ហាពិបាកមួយដែរដែលយើងជួបប្រទេសហើយអញ្ចឹងយើងមិនអាចទៅស្រង់ឲ្យបានសពជ្រុងជ្រោយទេក្នុងស្ថានភាព COVID-19 ជាពិសេសនៅក្នុងគណៈពេលដែលប្រទេសយើងបាន lockdown ដែលយើងបានបែងចែកតំបន់ក្រហមតំបន់លឿងទុំតំបន់លឿងអីជាដើមនេះគឺថាជាបញ្ហាលំបាកមួយបញ្ហាស្មុគស្មាញមែនទែនអានេះគឺជាឧបសគ្គមួយដែលយើងជួបប្រទះហើយបញ្ហាជួបប្រទះមួយទៀតយើងឃើញថារាល់ការស្នើសុំរបស់យើងគឺមិនទៅតាមចំនួនដែលយើងបានកំណត់នោះទេឧទាហរណ៍ថារដ្ឋបានបញ្ចេញគោលនយោបាយឲ្យប្រជាពលរដ្ឋដែលក្រីក្រជាពិសេសជួបប្រទះក្នុងស្ថានភាព COVID-19 នេះដែលក្រខ្លាំងហើយដែលប្រឈមមុខនឹងគឺថាត្រូវតែទៅចុះឈ្មោះនៅសាលាឃុំសង្កាត់ប៉ុន្តែពេលយើងចុះទៅយើងឃើញថាអាជ្ញាធរឃុំសង្កាត់មួយចំនួនគាត់អត់ដឹងអំពីគោលការណ៍ទេគឺគោលការណ៍ចេញពីថ្នាក់ជាតិមកតែថ្នាក់ជាតិដឹងតែត្រឹមថ្នាក់ជាតិតែថ្នាក់ក្រោមជាតិអត់យល់អំពីគោលការណ៍ហ្នឹងអញ្ចឹងគឺយើងក៏អត់ទទួលបានអាគោលការណ៍ដែលរដ្ឋបានចែងនឹងដែរនេះគឺជាបញ្ហាមួយដែលយើងប្រឈមដែលយើងជួបប្រទះអញ្ចឹងសរុបសេចក្តីមកយើងឃើញថាពេលខ្លះអាជ្ញាធរថ្នាក់ជាតិហើយនិងអាជ្ញាធរថ្នាក់ក្រោមជាតិហ្នឹងអត់បានព័ត៌មានវាអត់ផ្ដល់ឲ្យគ្នាទៅវិញទៅមកអញ្ចឹងធ្វើឲ្យយើងវាបាត់ប្រយោជន៍
បាត់ប្រយោជន៍ដែលអាជ្ញាធរថ្នាក់ជាតិលោកបានចែងគោលនយោបាយយ៉ាងល្អក្នុងការផ្ដល់កម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធដោយប្រកមិញយើងបានស្ដាប់ការរៀបរាប់របស់តំណាងក្រសួងកិច្ចការនារីក្នុងកម្មវិធី CDRI ហ្នឹងយើងនិយាយថាមានគោលនយោបាយល្អណាស់ប៉ុន្តែអាការអនុវត្តជាក់ស្ដែងហ្នឹងវាអត់អញ្ចឹងមានន័យថាអាជ្ញាធរថ្នាក់ក្រោមជាតិគាត់អត់បានយល់អំពីអាគោលនយោបាយសំខាន់ហ្នឹងនៅឡើយអញ្ចឹងធ្វើឲ្យយើងបាត់ប្រយោជន៍នៃការទទួលបានអត្ថប្រយោជន៍ពីសង្គមជាពិសេសពីរដ្ឋាភិបាលនៅក្នុងស្ថានភាព COVID-19 នេះឯងបាទចំណុចមួយដែលលោកលើកឡើងរឿងស្ថិតិនឹងគឺថាការកត់ត្រាការកត់ត្រានៅព័ត៌មានរបស់ពួកគាត់វាជាបញ្ហាមួយសំខាន់តើលោកមានផែនការក្នុងការធ្វើឲ្យប្រសើរឡើងនៅប្រព័ន្ធស្ថិតិដើម្បីយើងអាចដឹងថាប្រសិនបើមានវិបត្តិផ្សេងទៀតឬមួយក៏ស្តៀងហ្នឹងយើងអាចកំណត់គាត់បានលឿនដើម្បីទទួលនៅបទអន្តរាគមន៍យើងបានជំរុញកម្មវិធីនេះផ្ដល់អនុសាសន៍ទៅរដ្ឋាភិបាលជាពិសេសទៅក្រមប្រឹក្សាជាតិគាំពារសង្គមទៅខាងក្រសួងផែនការស្ថាប័នពាក់ព័ន្ធដែលយើងផ្ដល់អនុសាសន៍តាមរយៈដៃគូជំនួយរបស់យើងគឺតាមរយៈអង្គការអុកស្វាមដើម្បីឲ្យអុកស្វាមយកអនុសាសន៍របស់យើងដាក់ជូនរដ្ឋាភិបាលក្នុងការកត់ស្រង់ស្ថិតិដើម្បីចុះបញ្ជីប្រជាពលរដ្ឋដែលទទួលបានភាពបានក្រីក្រអញ្ចឹងយើងឃើញថាស្ថានភាពនេះឃើញថារដ្ឋកំពុងតែពិនិត្យមើលការដាក់ធាតុចូលរបស់យើងទាក់ទងនឹងការចុះទិន្នន័យអ្នកដែលក្រីក្រក្នុងការជំរុញឲ្យអាជ្ញាធររដ្ឋចុះបញ្ជីបានក្រីក្រជូនគាត់ប្រសិនបើចុះបញ្ជីបានងាយស្រួលបានចំនួនច្រើនហើយបើយើងមានហានិភ័យសង្គមដូចនេះទៀតគឺថាយើងអាចមានតួលេខមានទិន្នន័យច្បាស់លាស់ក្នុងការជំរុញឲ្យរដ្ឋទៅផ្ដល់កិច្ចគាំពារសង្គមតាមរយៈប្រព័ន្ធជំនួយសង្គមនឹងជូនទៅដល់អ្នកងាយរងគ្រោះនឹងឯងអញ្ចឹងយើងកំពុងតែធ្វើកិច្ចការនេះហើយផ្ដល់អនុសាសន៍ទៅរដ្ឋាភិបាលជាពិសេសទៅក្រមគេហៅថាក្រមប្រឹក្សាជាតិគាំពារសង្គមនឹងធ្វើទិន្នន័យនេះហើយមិនទាន់រហូតដល់ពេលនេះយើងមិនទាន់ដឹងចម្លើយយ៉ាងណាទេដែលរដ្ឋកំពុងតែកំណែតម្រង់បែបនេះហើយយើងនឹងរងចាំមើលថាការកំណែតម្រង់នៃការចុះបញ្ជីប្រជាពលរដ្ឋដែលបានក្រីក្រនោះវាដល់កម្រិតណានោះយើងចាំមើលការផ្ដល់ភ្លើងខៀវឬក៏ផ្ដល់ចម្លើយពីរដ្ឋាភិបាលទាក់ទងទៅនឹងការចុះបញ្ជីបានក្រីក្រចំណុចទី1ចំណុចទី2យើងបានជំរុញទៅក្រសួងការងារក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុដែលជាអាណាព្យាបាលរបស់បេឡាជារបបសន្តិសុខសង្គមដើម្បីឲ្យចុះបញ្ជីកម្មករធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធចូលទៅក្នុងបេឡាជារបបសន្តិសុខសង្គមដើម្បីទទួលបានមូលនិធិបានបសសបានបសសពីក្រមប្រឹក្សាជាតិគាំពារសង្គមហ្នឹងអញ្ចឹងយើងឃើញថាច្បាប់ស្ដីពីរបបសន្តិសុខសង្គមបានពង្រីកវិសាលភាពគ្របដណ្ដប់ទៅលើអ្នកធ្វើការបុគ្គលฝ่ายនយោជឬកម្មករក្រៅប្រព័ន្ធប៉ុន្តែច្បាប់នេះនៅតែនៅក្នុងឯកសារនៅក្នុងសភៅនៅឡើយមិនទាន់បានអនុវត្តទេអញ្ចឹងយោងទៅតាមកិច្ចប្រជុំកន្លងមកជាមួយក្រសួងការងារតំណាងក្រសួងការងារបានបញ្ជាក់ថានឹងអនុវត្តឆាប់នេះនៅពេលដែល COVID-19 ត្រូវបានស្ងប់ស្ងាត់អញ្ចឹងយើងនឹងរងចាំជំរុញឲ្យរដ្ឋត្រូវចុះបញ្ជីធ្វើយ៉ាងណាឲ្យអ្នកធ្វើការសេដ្ឋកិច្ចក្រៅប្រព័ន្ធទទួលបានអាប័ណ្ណបេឡាជារបបសន្តិសុខសង្គមតាមរយៈបសសហ្នឹងអាហ្នឹងគឺជាយន្តការមួយដើម្បីយើងមានទូរលេខទិន្នន័យច្បាស់លាស់ដើម្បីឲ្យអ្នកធ្វើការសេដ្ឋកិច្ចក្រៅប្រព័ន្ធទទួលបានរបបសន្តិសុខសង្គមដោយអ្នកធ្វើការនៅក្នុងវិស័យក្នុងប្រព័ន្ធផងដែរបាទអរគុណច្រើនលោកលើចំណុចនេះបញ្ហារឿងការកត់ត្រានេះពាក់ព័ន្ធនឹងស្ថិតិនេះយើងនិយាយអំពីការទទួលបាននៅការគាំពារអ្នកខ្លះគេនិយាយថាដោយសារតែគាត់ធ្វើការនៅសេដ្ឋកិច្ចក្រៅប្រព័ន្ធគាត់មានព័ត៌មានទេអញ្ចឹងការផ្ដល់ការគាំពារហ្នឹងវាពិបាកក្នុងការផ្ដល់ការគាំពារតើលោកយល់យ៉ាងម៉េចដែរចំពោះចំណុចនេះចំពោះចំណុចនេះខ្ញុំគិតថាវាពិតណាស់ការលើកឡើងបែបនេះវាជារឿងត្រឹមត្រូវហើយព្រោះ
អ្នកធ្វើការសេដ្ឋកិច្ចក្រៅប្រព័ន្ធជាច្រើនវាគិតភាគរយវាចូល80% ហើយដែលជាអ្នកចំណាក់ស្រុកពីជនបទមកតំបន់ប្រជុំជនដូចជាពិសេសមករាជធានីភ្នំពេញជាដើមគឺថាភាគច្រើនអ្នកស្នាក់នៅផ្ទះជួលអញ្ចឹងការចុះបញ្ជីមិនមែនជារឿងងាយស្រួលប្រហែលទេតែយើងគិតថាបើយើងមានយន្តការច្បាស់លាស់នៃការចុះបញ្ជីជាក់ស្ដែងខ្ញុំគិតថាអាចទៅរួចជាពិសេសត្រូវសហការជាមួយអង្គការសង្គមស៊ីវិលជាមួយស្ថាប័នអង្គការវិជ្ជាជីវៈដែលធ្វើការជាមួយកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធទៅខ្ញុំគិតថាអាចជាវិជាយន្តការមួយដែលងាយស្រួលក្នុងការស្រង់ស្ថិតិបញ្ជីអ្នកធ្វើការក្រៅប្រព័ន្ធដើម្បីបងប្អូនទទួលបានសេវាកិច្ចគាំពារសង្គមពីរដ្ឋអានេះខ្ញុំគិតថាវាជារឿងមួយអាចធ្វើទៅបានបើសិនជាយើងរៀបយន្តការបែបនេះចំណុចនេះហើយដែលខ្ញុំជំរាបជូនខាងដើមជាមួយប្រាប់ទៅសវត្តនាវិញថាយើងកំពុងតែផ្ដល់អនុសាសន៍បែបហ្នឹងទៅក្រមប្រឹក្សាជាតិគាំពារសង្គមហ្នឹងដើម្បីចុះបញ្ជីកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធដើម្បីធ្វើយ៉ាងណាឲ្យងាយស្រួលក្នុងការផ្ដល់សេវាជូនពួកគាត់នៅពេលដែលគាត់ជួបបញ្ហានិភ័យសង្គមដូចជាស្ថានភាព COVID-19 នេះជាដើមអាហ្នឹងគឺជាយន្តការមួយដែលយើងផ្ដល់អនុសាសន៍ជូនទៅណាប៉ុន្តែយើងរកចាំឱកាសថាតើនឹងការឆ្លើយតបវិញយ៉ាងណានោះយើងនឹងរកចាំមើលបន្តទៀតសិនបាទចំណុចមួយទៀតពាក់ព័ន្ធជាមួយនឹងកម្មវិធីសាច់ប្រាក់រដ្ឋាភិបាលដែលរដ្ឋាភិបាលបានអនុវត្តកន្លងមកតើលោកវ៉ុនពៅមានយោបល់យ៉ាងម៉េចដែរចំពោះកម្មវិធីនេះតើកម្មវិធីសាច់ប្រាក់កន្លងមកដែលរដ្ឋាភិបាលលោកបានធ្វើនេះអាចជួយកាត់បន្ថយផលប៉ះពាល់ជំងឺ COVID-19 ដែរឬទេកម្មវិធីការឧបត្ថម្ភសាច់ប្រាក់ការផ្ទេរ cash transfer សាច់ប្រាក់នេះយើងឃើញថាវាជាកម្មវិធីមួយដែលយើងទទួលការសាទរដែលតំណាងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុបានប្រកាសនៃការធ្វើការឧបត្ថម្ភការផ្ទេរសាច់ប្រាក់នេះអញ្ចឹងកម្មវិធីនេះបើសិនជាផ្ដល់ជូនប្រជាពលរដ្ឋដែលរងគ្រោះពិតប្រាកដនឹងវាដល់ដៃទាំងអស់គ្នាខ្ញុំគិតថាវាជារឿងល្អប៉ុន្តែដោយសវត្តនាបានលើកឡើងជាមួយខ្ញុំមិញហ្នឹងថាអ្នកធ្វើការក្រៅប្រព័ន្ធគាត់ភាគច្រើនគាត់ជួលផ្ទះគេអញ្ចឹងវាជាការធ្វើឲ្យគាត់បាត់ឱកាសក្នុងការទទួលបាននៃការផ្ទេរសាច់ប្រាក់ហ្នឹងពីព្រោះអាជ្ញាធរមូលដ្ឋានអាជ្ញាធរថ្នាក់ក្រមជាតិជាពិសេសអាជ្ញាធរសកាត់អាជ្ញាធរភូមិហ្នឹងគឺគាត់ស្រង់ស្ថិតិតែអ្នកដែលមានបានស្នាក់នៅអចិន្ត្រៃយ៍ពិតប្រាកដនៅក្នុងមូលដ្ឋានរបស់គាត់អញ្ចឹងហើយអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធជាច្រើនគាត់ជួលផ្ទះអញ្ចឹងធ្វើឲ្យគាត់បាត់បង់ឱកាសដែលក្នុងការទទួលការផ្ទេរសាច់ប្រាក់ពីរដ្ឋាភិបាលចំណុចនេះខ្ញុំគិតថាវាជាចំណុចល្អប៉ុន្តែការដែលយើងមិនបានទទួលគឺដោយសារការខ្វះយន្តការរបស់អាជ្ញាធរថ្នាក់ក្រមជាតិក្នុងការចុះបញ្ជីសម្រាប់អ្នកធ្វើការវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធក្នុងការទទួលបានការផ្ទេរសាច់ប្រាក់ពីរដ្ឋាភិបាលអានោះគឺជារឿងបច្ចេកទេសហ្នឹងហើយកន្លងមកយើងធ្លាប់ធ្វើការសាកល្បងជាមួយនឹងសង្កាត់ស្ទឹងមានជ័យ2សមាជិកយើងជាង150នាក់យើងបានទៅចុះនៅសង្កាត់ស្ទឹងមានជ័យ2ឃើញថាអាជ្ញាធរសង្កាត់គាត់អត់ដឹងរឿងនឹងអំពីនីតិវិធីនៃការផ្ទេរសាច់ប្រាក់ហ្នឹងគឺគាត់មិនបានទទួលនៃការចុះបញ្ជីទេអាហ្នឹងហើយដែលខ្ញុំគិតថាវាជាការបាត់ឱកាសដែលបច្ចេកទេសនៃការចុះបញ្ជីរបស់អាជ្ញាធរថ្នាក់ក្រមជាតិគឺគាត់មិនមាននីតិវិធីច្បាស់លាស់ในការចុះបញ្ជីយើងដើម្បីយើងទទួលបាននៃការផ្ទេរសាច់ប្រាក់ពីរដ្ឋាភិបាលនោះឯងអាហ្នឹងគឺជាឧបសគ្គមួយដែលយើងពិបាកក្នុងការទទួលដោយខ្ញុំជម្រាបជូនវឌ្ឍនាមិញថាដែលយើងកន្លងមកទទួលបានអ្នកដែលទទួលបានការផ្ទេរសាច់ប្រាក់ប្រហែលជា10ទៅ20% តែប៉ុណ្ណោះដែលភាគច្រើនគាត់មានទីលំនៅអចិន្ត្រៃយ៍នៅក្នុងតំបន់នឹងតែម្ដងណាបាទគឺមានចំនួនប៉ុណ្ណឹងទេក្រៅពីនោះគឺគាត់អត់ទទួលបានទេបាទចំពោះចំណុចមួយទៀតគឺពាក់ព័ន្ធជាមួយនឹងការគាំពារសង្គមនេះលោកវ៉ុនពៅបានលើកឡើងមួយចំនួនហើយប៉ុន្តែខ្ញុំចង់ដឹងថាទៅមុខបន្ទាប់ពីយើងមានបទពិសោធន៍មួយចំនួនពាក់ព័ន្ធជាមួយនឹងការគាំពារសង្គមនេះទាំងយន្តការក្តីទាំងទំហំសាច់ប្រាក់ដែលផ្ដល់ក្តីថាតើ
ទៅមុខទៀតលោកវ៉ាន់ពើយល់យ៉ាងណាដែរពាក់ព័ន្ធជាមួយនឹងការគាំទ្រសង្គមឬក៏យើងហៅថា social protection តើតើទៅនឹង social protection ប្រព័ន្ធកិច្ចគាំទ្រសង្គមរបស់ប្រទេសកម្ពុជាយើងឃើញថាយើងមានតាំងពីគោលនយោបាយកិច្ចគាំទ្រសង្គមដែលនឹងអនុវត្តឆ្នាំ2016ដល់ឆ្នាំ2025យើងមានច្បាប់ស្តីពីរបបសន្តិសុខសង្គមដែលពង្រីកវិសាលភាពផ្ដោតទៅលើអ្នកធ្វើការស្វ័យនយោជនិងកម្មករក្រៅប្រព័ន្ធយើងឃើញថាបានមាននៅក្នុងឯកសារគតិយុត្តដែលជាឯកសារគ្រឹះឯកសារច្បាប់របស់យើងមានហើយសម្រាប់ផ្ដល់ទៅដល់អ្នកធ្វើការសេដ្ឋកិច្ចក្រៅប្រព័ន្ធទាក់ទងនឹងរបបថែទាំសុខភាពទាក់ទងប្រាក់សោធននិវត្តន៍ប៉ុន្តែច្បាប់នោះគឺมันបានសរសេរឲ្យចំថាបញ្ជាក់ឲ្យច្បាស់ទេគឺច្បាប់គឺរងចាំវគ្គទៀតគឺរងចាំអនុក្រឹត្យដែលចេញដោយរដ្ឋាភិបាលអញ្ចឹងសប្តាហ៍ថ្ងៃគឺយើងនៅរងចាំអនុក្រឹត្យមួយជាន់ទៀតដើម្បីយើងទទួលបានឱកាសនៅប្រព័ន្ធសន្តិសុខសង្គមពីច្បាប់ស្តីពីរបបសន្តិសុខសង្គមអានេះចំណុចទី1ចំណុចទី2យើងខិតខំជំរុញក៏ដូចជាសហការផ្ដល់យោបល់ទៅស្ថាប័នពាក់ព័ន្ធជាពិសេសយើងមានគម្រោងជាមួយក្រសួងកិច្ចការនារីធ្វើយ៉ាងណាផ្ដល់ប្រព័ន្ធគាំពារមាតុភាពគាំពារស្ត្រីនៅពេលគាត់ឆ្លងទន្លេគាំពារកុមារតូចដែលជាធនធានមនុស្សនៅក្នុងប្រទេសហ្នឹងធ្វើយ៉ាងណាឲ្យប្រព័ន្ធកិច្ចគាំពារសង្គមផ្នែកគាំពារមាតុភាពនឹងផ្ដល់ទៅដល់ស្ត្រីនៅក្នុងប្រទេសកម្ពុជាយើងឲ្យបានសពជ្រុងជ្រោយដូចជាមានគេហៅថាមជ្ឈមណ្ឌលថែទាំក្មេងអញ្ចឹង Child Care Center អញ្ចឹងដើម្បីផ្ដល់ឱកាសឲ្យស្ត្រីទុកកូនតូចៗរបស់គាត់មានឱកាសក្នុងការរកប្រាក់ចំណូលផ្គត់ផ្គង់ជីវភាពក្នុងគ្រួសារហើយយើងផ្ដល់ជំរុញឲ្យរដ្ឋកិត្តគូពិចារណាទទួលយកអនុសាសន៍របស់អង្គការ ILO លេខ202ឬក៏ផ្ដល់សច្ចាប័នលើអនុសញ្ញា182ស្ដីពីប្រព័ន្ធគាំពារមាតុភាពហ្នឹងពីព្រោះបើសិនផ្ដល់ចំណុចហ្នឹងគឺថាស្ត្រីនៅពេលដែលគាត់តេតទៅនឹងគាត់ជាពេលគាត់មាតុភាពគាត់អាចត្រឡប់ទៅធ្វើការវិញគឺมันមានការរើសអើងហើយគាត់អាចទទួលការឧបត្ថម្ភសាច់ប្រាក់ពីអាជ្ញាធររដ្ឋថែមទៀតផងយើងឃើញថាយោងទៅតាមគោលនយោបាយកិច្ចគាំពារសង្គមតាមរយៈប្រព័ន្ធជំនួយសង្គមស្ត្រីដែលក្រីក្រនៅពេលដែលគាត់ឆ្លងទន្លេឬក្រោយឆ្លងទន្លេសរុបជាទឹកប្រាក់ត្រូវបាន76,000រៀលប៉ុន្តែខ្ញុំជំរាបជូនសវត្តនាមិញអញ្ចឹងថាអាគោលនយោបាយទាំងអស់នេះគឺមានហើយនៅតែយន្តការនៃការអនុវត្តទេគោលនយោបាយមួយចំនួនមានហើយតែយន្តការនៃការអនុវត្តហ្នឹងគឺមានការឆក់ល្វែងមានន័យថាអាជ្ញាធរថ្នាក់ក្រមជាតិគាត់មិនទាន់យល់អំពីនីតិវិធីនៃការចុះបញ្ជីគាត់មិនទាន់ពង្រីកវិសាលភាពឬក៏គាត់មិនទាន់ច្បាស់ថាតើចុះបញ្ជីហ្នឹងគឺភាគច្រើនគាត់ចុះតែអ្នកដែលមានបានស្នាក់នៅពិតប្រាកដទៅនឹងប៉ុន្តែគាត់មិនបានប្រមាលមើលអ្នកដែលកំពុងតែជួលផ្ទះគេដែលជាធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធហ្នឹងគាត់ត្រូវចុះដែរទេអាហ្នឹងហើយដែលជាយើងមានយន្តការយើងមានគោលការណ៍ច្បាប់ហើយប៉ុន្តែយន្តការនៃការធ្វើគឺនៅមានកម្រិតដល់ឡើយអញ្ចឹងយើងក្នុងនាមយើងធ្វើការជាមួយអ្នកធ្វើការសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺយើងនឹងជំរុញប្រព័ន្ធកិច្ចគាំពារសង្គមដើម្បីផ្ដល់ប្រយោជន៍ទៅដល់ប្រជាពលរដ្ឋយើងផងដែរបាទអរគុណច្រើនមែនទែនលោកវ៉ាន់ពើដែលបានផ្ដល់នៅចម្លើយដ៏ខ្វះខ្វាយចំពោះសំណួរពាក់ព័ន្ធជាមួយនឹងផលប៉ះពាល់នៃជំងឺ Covid-19 ទៅលើកម្មករក្រៅប្រព័ន្ធខ្ញុំអស់ហើយក៏សូមអរគុណលោកវ៉ាន់ពើដែរដែលផ្ដល់កិត្តិយសក្នុងការចូលរួមក្នុង podcast នេះបាទអរគុណសវត្តនាដែលបានសួរសំណួរចំទៅនឹងអ្វីដែលជាតម្រូវការរបស់យើងធ្វើការជាមួយកម្មករក្រៅប្រព័ន្ធហើយសូមថ្លែងអំណរគុណចំពោះអង្គការ CDRI ដែលបានផ្ដល់ឱកាសដល់សមាគម IDRC ជាពិសេសផ្ដល់ឱកាសឲ្យខ្ញុំលើករៀបរាប់ពីបញ្ហាអ្នកធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធហើយដែលខ្ញុំគិតថាវាជាជំហានទី2ហើយដែលជំហានទី1ខ្ញុំបានរៀបរាប់ថាយើងធ្លាប់ធ្វើការជាមួយ CDRI កាលពីឆ្នាំ2007រហូតដល់ឆ្នាំ2010ហើយអញ្ចឹងជំហានទី2នេះគឺជាការចងស្ពានមានមេត្រីសារជាថ្មីម្ដងទៀតរវាង IDRC ជាមួយ CDRI ហើយខ្ញុំ IDRC គឺស្វាគមន៍ជានិច្ចរាល់កិច្ចសហការរវាង CDRI ជាមួយខ្ញុំតំណាងសមាគម IDRC
ហើយជូនពរសវត្តនានិងសហការីទាំងអស់សូមបានសេចក្តីសុខសូមសុខភាពល្អអរគុណ អរគុណច្រើនលោកវ៉ាន់ពៅ យើងខ្ញុំសូមថ្លែងអំណរគុណដល់ក្រុមការងាររបស់ CDRI សម្រាប់ការចូលរួមផលិត podcast series វិទ្យាស្ថាន CDRI នេះសូមរងចាំស្ដាប់ពាក្យបន្ទាប់សម្រាប់ព័ត៌មានបន្ថែមអំពីគម្រោងសូមចូលទៅកាន់ Facebook page គេហទំព័រឬករណី YouTube របស់វិទ្យាស្ថាន CDRI សូមអរគុណ